មិនងាយរកបានគ្រប់ទាំង5ទេណាអូន ល្អណាស់ស័ក្តិសមជាស្រីគ្រប់លក្ខសមជាមួយនឹងលោកបណ្ឌិតដែលមានបញ្ញាហើយមើលទៅទំនងចិត្តធ្ងន់ទៀតណាបង បាទចិត្តធ្ងន់ប្រកបហើយអូនពីថ្ងៃហ្នឹងទៅប៉អិនតែងតាំងប្រធានក្រុមហ៊ុនអនុប្រធានក្រុមហ៊ុនរួចជាស្រេច ឥឡូវមានប្រធានក្រុមហ៊ុនបន្ថែមទៀតដល់បង ក្រុមហ៊ុនហេងឡុងឆាយពេជ្រពិសីខូ LTD Limited នេះ អេហើយមានប្រធានក្រុមហ៊ុន មានប្រធានក្រុមហ៊ុនគឺលោកជំទាវពេជ្រពិសី ចាជំរាបសួរលោកជំទាវពេជ្រពិសី អនុប្រធានក្រុមហ៊ុនគឺលោកអុកញ៉ាបណ្ឌិតហេងឡុងឆាយ ជំរាបសួរលោកអញ្ញាឡុងឆាយ តំណងឯនេះ ទំន សាម ងសំណាស់បងហើយ សូម ឡើង សំលេងផ្ទះ ងាឆាប់ឆាប់ ដៃមួយមកទៀតហើយ ហ្នឹង កាន់តែពោពីសមានបោបបោហោហៀថែមណាក្មួយណាលោកអុកញ៉ាបណ្ឌិតហេងឡុងឆាយប្រកាន់ទេដែលប្រអិនតែងតាំងខាងឆ្វេងដៃនោះជាប្រធានហើយលោកជាអនុប្រធានអញ្ចឹងលោកអូយសាធុសូមសំលេងផ្ទះដៃមួយមកទៀតណា ស្រឡាញ់ភរិយាណាស់លោកអូយ សមនឹងបំណងរបស់ព្រះអិនត្រាធិរាជដែលឲ្យសារខ្ញុំម្ចាស់ខ្ញុំបាទនេះមកប្រកាសប្រាប់ពិភពលោកទាំងអស់សូមឲ្យបរោះបរោះនៅក្នុងពិភពលោកចាំទទួលបទបញ្ជាពីព្រះអិនព្រះអិនត្រាធិរាជបានចារជាលិខិតចុតម៉ាយឲ្យយើងខ្ញុំមកផ្សព្វផ្សាយទូទាំងពិភពលោកថាប្រុសប្រុសលើកដៃអស់គ្នាយើង អូប្រុសប្រុសចាប្រុសប្រុស សូមទទួលពរអំពីព្រះអិនត្រាធិរាជសូមព្រះអិនទទួលនៅសេរីសួស្តីជ័យមង្គលហើយប្រកាសប្រាប់ឲ្យប្រុសប្រុសទូទាំងពិភពលោកនេះសូមចាប់ពីពេលនេះតទៅខ្លាចប្រពន្ធទាំងអស់គ្នា សាធុសាធុសាធុអើយចាំបានចឹងណាបង ធម៌ហ៎ ព្រម បាទអត់ទេនិយាយលេងនិយាយសាច់អីប្រុសប្រុសយើងគួរអាណិតនារីនារីដូចខ្ញុំច្រៀងកាត់ខាន់ស្លាអញ្ចឹងខ្ញុំសរសើរពុកណា ចា ពុកស្រឡាញ់ម៉ាក់លើកម៉ាក់រហូតគ្រាម៉ាក់រហូតពុកណាគោរពការស្រឡាញ់នេះ ប្រពន្ធ សូមឲ្យបងប្អូនយើងចេះស្រឡាញ់គ្នាអញ្ចឹងមានការអីបន្តិចបន្តួចអធ្យាស្រ័យឲ្យគ្នាអនុគ្រោះឲ្យគ្នាឲ្យច្រើនច្រើនព្រោះយើងនៅក្នុងវាលវត្តសង្សារនេះមកព្រិចភ្នែកឯងយើងដឹងតណាតណីទៀតអស់ហើយអញ្ចឹងមានឱកាសបានជួបគ្នាយើងថែគ្នាទៅខុសឆ្គងអ្នកណាមិនចេះខុសបើអញ្ចឹងយើងអធ្យាស្រ័យគ្នាទៅប្រុសប្រុសខ្លាចប្រពន្ធគេច្រើនសល់លុយ ញ៉ាសល់ល្មិចទៅបង គេអត់យកលុយទៅចាយណាផ្ដេសផ្ដាស់ទេសួរប៉ាជឿហ៎ ចា ប្រុសប្រុសខ្លាចប្រពន្ធភាកច្រើនគេសល់លុយម៉ាគេដើរលេងណាណៃគេប្រាប់ពួកម៉ាគេពួកម៉ាខ្ញុំខ្លាចប្រពន្ធនេះណា ចា ខ្ញុំតែប្រពន្ធទេហៅមកណាខ្ញុំទៅវិញណា ប្រាប់គេត្រង់អញ្ចឹង ប្រ ទៅ ពន្ធគេគេដឹងគេ estimate មើលប្តីគេបែបហូបឆ្អែតទៅជប់លៀងអីចឹងណា ហ្នឹង ប្តីគេហូបឆ្អែតគេទេហៅប្តីគេវឹបប្តីគេមើលអូប្រពន្ធអញទេមករើងគេទៅផ្ទះមុនបាត់យើងសល់លុយដោយសារយើងចេញមកមុននោះយើងមានចាំបាច់គិតលុយអីទៀតយើងមកមុនណានៅក្រោយគិតគិតទៅ អេក្បួនហ្នឹងក្បួនមកឯងហ៎ ខ្ញុំធ្វើតែចឹងម្ដង ហើយសល់ប្រមាណហើយនោះ សល់ខ្លះដែរ ចឹងហី បាទ តែប្តីប្រពន្ធគេឲ្យយល់ចិត្តគ្នា បាទ ហើយអត់អោនឲ្យគ្នាណាបង សុខសប្បាយកូនណាកូនប្រុសអាចជាស្រ័យឲ្យច្រើនហើយមើលឲ្យច្បាស់ប៉ិនក្មួយដឹងជាងពូទៅទៀតហ្នឹងប្រុសប្រុសយើងកុំធ្វើអីអាដេញបញ្ញាប់កាត់សេចក្តីពេកមើលគ្រប់ជ្រុងជ្រោយពាក្យថា news ដឹងហ៎ new n e w s ហ្នឹងដឹងមកពីអីហ៎ មកពី news ព័ត៌មានណា news ព័ត៌មានណា n north e is w west s south 4ទិសឲ្យមើលគ្រប់ជ្រុងជ្រោយបានចេញជាញូបានចេញជាព័ត៌មានអានេះគ្រាន់តែដំណឹងគ្រាន់តែដឹងភ្លាមយើងឆេវឆាវភ្លាមកើតទេមានករណី case study មួយចេញមកពីដើរលេងយើងជ្រុលបន្តិចមកដល់ប្រពន្ធបោះថងខ្មៅព្រុសគេចាប់ផ្ដើមខ្មើតគេចំមកដើរដើរលេងហ្នឹងដើរលេងម្ដងខំមកលុយអស់ថ្ងៃដើរលេងម្ដងយើងជ្រុលមកបន្តិចបោះថងខ្មៅឲ្យគេវប់អត់ថងខ្មៅវឹងគេដើរឆ្កើទៅ អូចិត្តស្រាលម៉េះបង គេនងចិត្តគេគេថាលេងចូលផ្ទះហើយប៉ិនមើលដើរយើងឆ្ងាយគេអាឡ័យផ្ទះដែរ ចា គួយចុះហែកមើលថងខ្មៅប្រពន្ធដាក់អីឲ្យ ចាបងចា ដាក់អាវអីខ្លះខោអីខ្លះបើខ្វាច់ទៅសើសម្រាម ហើយគេចោលសម្រាប់សោះឯង អាហ្នឹងយើងអាហ្នឹងយើងខ្មើតពេក អូចឹងឯង ហ្នឹងឯងថាយើងអត់ពិចារណានោះ ហ្នឹងហើយ មិនទោះគេ បង ដើរតយងយតយងយមកវិញអញប្រពន្ធមិនមែនបោះកៅអៅឲ្យផងហ្នឹងគេឲ្យគេចោលសម្រាមសោះឯងរើសយកមកកាន់យកឡើងដី4 500ម៉ែត្រគេដើរតយងយតយងយប្រពន្ធគ្នាឆ្ងល់អញបងខ្ញុំឃើញមួយឯងដើរមកចិត្តដល់ផ្ទះមួយឯងទៅណាវិញអញយកសម្រាមបោះចោល អូយចុះអាសាខុសប្រកក្តីម៉េចថ្ងៃហ្នឹង ហ្នឹងហើយ គេថាប្តីប្រពន្ធដូចចានក្នុងរាវតែង ហ្នឹង រដំ ហើយ តិចតួចតែត្រឹមពីរោះបានហើយ ចំណែកមនុស្សស្រីវិញឃើញក្មួយក្មួយទាំងអស់ធ្វើត្រូវហើយបងប្អូនក្មួយក្មួយធ្វើត្រូវហ្នឹងណា ចា មនុស្សស្រីមកយាយខ្ញុំផ្ដាំថាចិត្តចប់ហើយទី1កុំឲ្យចាញ់បោកប្តី ចារឿងអីទៅបង រឿងនេះខ្ញុំអាសានិយាយឲ្យត្រូវចាំទាំងអស់នេះកុំចាញ់បោកប្តីការឲ្យដបងប្តីសរសើរអូនអូនស្អាតណាស់អូនស្អាតដោយធម្មជាតិអូនមិនបាច់តែងខ្លួនសោះក៏អូនស្អាតដែរអញ្ចឹង ចា យើងជឿគេទាំងស្រុងសក់ក៏លែងសិត អើយធម្មជាតិលើសហើយបង លេ អើយ ការ៉េមអីស្ក្រាប់អីក៏មិនដែលប្រើ ចា លាក់ចោលពីជើងល្ងាល្ងាអត្រានៃអត់ងូតទឹកក៏មានការកើនឡើងដើរក្បែរប្តីធំលិនទឹកស្អ៊ីវទឹកស្អ៊ីវក៏គេទៅអត់តបៀតយើងដែរអាហ្នឹងរឿងសំខាន់ណាស់ណាពេលខ្លះយើងសម្អាតខ្លួនទៅធម្មតាយើងមនុស្សយើងតែងតែរកកន្លែងណាក៏អូកន្លែងណាស្អាតមិនអញ្ចឹងនីសាណោះ ចាបង សុភាសិតមួយថា តែងខ្លួនលើករាសីអនាម័យនាំមកនូវសុខភាព ចាបង 2ពេលកូនមានកូនណាកូនណាពិសី ចា មាន ថ្ងៃ បត់មក ក្រោយពេល យើងថែ មានក ូនយើងឲ្យល្អស្រីស្រីអត់ដឹងទេណាមកយាយខ្ញុំលួចខ្សឹបប្រាប់ណាកូនជាទំពុកពុកចិត្តប្តីមិនឲ្យទៅណាឆ្ងាយ ចាត្រឹមត្រូវ មកពីហត់មិនប្រកបកូនថាប៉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 ាអូយអត់ទៅណារួចទេ អាឡ័យផ្ទះហ្មងណា ហើយផ្ទះរួច ចា លើកកូនអោបថើបមានកម្លាំងតែអ្នកខ្លះអត់សូវខ្វល់រឿងហ្នឹងណាភ្លេចកលឹះហ្នឹងមួយ ប្រហែសហ่ะ កូនទៅណាទៅទៅម៉ែទៅណាទៅទៅឪគេមកពីហត់ប្រុងថើបកូនមកសើតយកកម្លាំងលើកវឹបប្រុងថើបឲ្យសបោហៀកក្លែកដល់នេះក៏ អូ មាន អត់មើលកូន នេះស ហ៎ ត្វប្រភពអានេះសត្វដៃមើលម៉ាក់នៅណាបើរកដល់រក3 4ផ្ទះនោះទៅឃើញនៅចុងភូមិផ្ទះធំប៉ក់នោះកំពុងតែផ្ទុះពីទឹក ចាអេអីចឹងបានបដៅកូនឲ្យហៀសបោ ប៉ូលីសដេញពីផ្ទះធំប៉ក់ទៅទៅផ្ទះធំហាំ អូតែផ្ទះធំហាមទៀត ធំហាំបងធំប៉ក់ ហើយមិនបានដឹងថាបង 5លឹក អូយច្បាស់ម៉េះដឹងបងដោយសារចែក5សន្លឹកទៀត ឬសូគេថាហ្នឹងគឺអញ្ចឹងប៉ុណ្ណឹងចុះណាអូនណា ចា ហើយ បង តាក់តងនឹងបណ្ឌិតនារីខ្ញុំក៏សូមទោសដែរអត់ដឹងថាការឆាយនឹងពិសីមែនអាយដល់ទៅវិញទៅមកយូរហើយក្ ចា មួយណា មើលតាមវីដេអូណា ត្រង់ បង ក្មួយក្មួយធ្វើកម្មវិធីអីមួយមួយមានសិលធម៌ល្អនិយាយពីរោះភាសាពូ